ហើយជាទូទៅលេងនាំភ្ញៀវទៅលេងណាខ្លះឯងសួរវិញហ្នឹងហើយជាក់ស្ដែងបបពិសោធន៍យើងជាមគ្គទេសធัวគឺដើរលេងជុំវិញប្រទេសកម្ពុជាបែកហៅថាមិនខានភ្នំពេញមិនថាបែកសមុទ្រហើយនិងបែកភាគអេសានតែបើនិយាយថាភាគច្រើនទេសចរដែលយើងចំណាប់អារម្មណ៍ធំបំផុតហ្នឹងគឺអង្គរវត្តដែលជាប្រាសាទមួយដែលហៅថាល្បីល្បាញទូទាំងពិភពលោកហើយដែលធ្លាប់ជាប់ជាចំណាត់ថ្នាក់គេហៅថា Seven Wonder in the World ចាហ្នឹងហើយអញ្ចឹងវាល្បីល្បាញខ្លាំងមែនតើដែលភ្ញៀវគាត់បាត់ថាឲ្យតែគាត់មកស្រុកខ្មែរគឺគាត់មកមើងកោវត្តអូខេអូខេចាចាអញ្ចឹងមានថាគឺ best ច្រើននៅសៀមរាបដែរបាទសៀមរាបចាថាទៅប៉ៃសានទៅមើងអីគេមកប៉ៃសានហ្នឹងគឺយើងទៅមើលភូមិពូតាំងចាជនជាតិភាគតិចនឹងស្រាប់ហើយថានៅប្រទេសកម្ពុជាយើងក៏យើងមានជនជាតិភាគតិចមួយដែលហៅថា4 10គ្រប់ដែលគាត់នៅប៉ៃភូមិភាគអេសានហ្នឹងហើយគាត់នៅតែមានប្របីនៃរបស់គាត់ដែលហៅថាវាផ្លាយចំណាប់អារម្មណ៍សម្រាប់ភ្ញៀវទេសចរអាចទៅរៀនពី culture ពីជនជាតិភាគតិចហើយនឹងទៅលេងដំរីចាហើយក៏មានកន្លែងជីកត្បូងដែរដោយសារប្រទេសកម្ពុជាយើងវាសម្បូរទៅដោយភោគផលធនធានធម្មជាតិត្បូងអីចឹងទៅក៏វាជាកន្លែងមួយដែលគេនៅតែជីកត្បូងរាល់ថ្ងៃហ្នឹងចាអញ្ចឹងភ្ញៀវគាត់សប្បាយចិត្តចូលចិត្តរៀនអ្វីដែលថ្មីហើយនៅបបធម៌របស់យើងអុយស្ដាប់មើលទៅគួរចាប់អារម្មណ៍ចង់វិញមកនាំទៅលេងម្ដងមកហើយគេយើងណាស់គេយើងណាស់ចង់ឲ្យឌីញអឺនាំទៅលេងជួយខមមិននៅខាងក្រោមតិចមកដើម្បីឲ្យឌីញអឺនាំទៅលេងបានហ្នឹងឯងទៅលេងបានហ្នឹងឯងយើងតែមានកម្រងនឹងដែរថាយើងនឹងថ្ងៃណាមួយយើងនឹងណាត់គ្នាទៅលេងចាអូអញ្ចឹងងារយើងជួយចាំទុកលេងឲ្យគាត់សន្យាមួយពួកយើងហើយគាត់ធ្វើអត់បានទេយើងទៅរឿងគាត់អឺនិយាយអញ្ចឹងវាវាពិបាកចឹងតាមពិតទៅមិនមែនគ្រប់មគ្គទេសទាំងអស់គាត់សុទ្ធតែអាចមានភ្ញៀវនាំជាហោហែប៉ុន្តែខ្ញុំស្គាល់លីញអឺយូរហើយខ្ញុំក៏សង្កេតឃើញថាលីញអឺមានភ្ញៀវនាំជាហោហែខ្ញុំចង់ឲ្យលីញអឺអាចជួយចែកម្លែកតិចបានទេថាលីញអឺមានតិចណិចពិសេសអ្ហ្មិចបានអាចខាភ្ញៀវមកឲ្យប្រាប្រាស់សេវាកម្មមគ្គទេសរបស់លីញអឺបានច្រើនចឹងណាចាអរគុណសំណួរនេះគឺពិតជាល្អមែនតើហើយខ្ញុំក៏ចង់ចែកម្លែកទៅមគ្គទេសបងប្អូនជំនាន់ក្រោយផងដែរថាតាមពិតខ្ញុំគឺជាមនុស្សដូចគេដូចឯងទេចាំនិយាយចឹងណានឹងឯងមិនដឹងទេវតាហោះពីណាមកទេហើយក៏មានពីស្រីស្អាតដែរថាភ្ញៀវមកត្រូវតែយកយើងដែរតែអ្វីដែលខ្ញុំឆ្លងកាត់មកវាធ្វើឲ្យភ្ញៀវការងាររបស់យើងវាមានកាន់តែច្រើនឡើងគឺទី1គឺយើងត្រូវតែហៅថាសមត្ថភាពយើងត្រូវតែការដែលយើងបំរើភ្ញៀវទេសចរយើងមានឱកាសហើយគឺយើងគួរតែបើគេហៅថាធ្វើឲ្យគាត់សុបាយចិត្តពេលណាដែលភ្ញៀវសុបាយចិត្តគាត់នឹងមាន feedback ល្អទៅឲ្យក្រុមហ៊ុនអញ្ចឹងពេលណាមួយដែលក្រុមហ៊ុនឃើញ feedback របស់យើងល្អ10ក្រុមល្អទាំង10ក្រុមគឺគាត់ចាប់ផ្ដើមហៅថាទុកចិត្តមានទំនុកចិត្តលើយើងថាភ្ញៀវដែលគាត់បោះឲ្យទៅប្រហែលក្រុមម្ដងមានបញ្ហាហើយអញ្ចឹងវាហៅថា credit របស់យើងហ្នឹងវា pass ឲ្យក្រុមហ៊ុនផ្សេងៗទៀតដែលគេស្គាល់យើងហើយគេនឹងទទួលយកកក់យើងធ្វើជាមគ្គទេសខាងក្រុមហ៊ុនគេដូចគ្នាអញ្ចឹងទន្ទឹមនឹងហ្នឹងសម្រាប់មគ្គទេសយើងគួរតែអាបង្រឹងសមត្ថភាពហើយនៅព្យាយាមធ្វើឲ្យភ្ញៀវសប្បាយចិត្តហ្នឹងហើយមិនថាលក្ខខណ្ឌបែបណាបញ្ហាបែបណា challenge ប៉ុណ្ណាក៏ដោយភ្ញៀវពិបាកប៉ុណ្ណាគឺយើងរកដំណោះស្រាយឲ្យគាត់ដើម្បីឲ្យគាត់មានគេហៅថាអង្គចងចាំល្អល្អ good memory bring back home ហើយគាត់នឹងប្រាប់តទៅបងប្អូនគាត់ថាអូមកលេងស្រុកខ្មែរនេះឯងកក់លីងអើចាំមួយចាស់ពីរហ្នឹងហើយអញ្ចឹងវាលីងអើនិយាយកន្លែងនេះធ្វើឲ្យខ្ញុំនឹកឃើញកាលពេលខ្ញុំនៅ operate ក្រុមហ៊ុនខ្ញុំចាមែនដូចលេងនិយាយគឺត្រូវបើសិនជាមគ្គទេសណាម្នាក់គាត់មានសមត្ថភាពគឺសម្រាប់ក្រុមខ្ញុំគឺយើងណូតទុកហើយយើងផ្ដល់អត្ថប្រយោជន៍ដល់គាត់អញ្ចឹងមានន័យថាឲ្យតែមានភ្ញៀវតម្លាក់មកឲ្យតែមានភ្ញៀវកក់មកគឺយើងនឹងចាំថាយើងនឹកឃើញដល់ឈ្មោះគាត់មកហើយកត្តាដែលធ្វើឲ្យយើងនឹកឃើញគាត់មុនដំបូងគេហ្នឹងគឺតកតងជាមួយការ review ហ្នឹងឯងគឺមានន័យថាយើងបើប្រហែលជាអ្នកបងនេះបែរអត់ដឹងទេយើងមានដូចជា trip advisor ដែលភ្ញៀវគាត់អាច review បានអញ្ចឹងណាហើយនៅចុងបញ្ចប់នៃការនាំភ្ញៀវគឺយើងមាន feedback form មួយទៀតដែលយើងតម្លាក់ភ្ញៀវគាត់ជួយ feedback អញ្ចឹងបើសិនជាយើងទទួលបានអា feedback ល្អៗហ្នឹងពីគាត់មគ្គទេសម្នាក់ហ្នឹងគឺយើងត្រូវបាន note ទុកហើយយើងព្យាយាមផ្ដល់ភ្ញៀវគាត់បានកាន់តែច្រើនដូចយ៉ាងណាហ្នឹងគឺត្រូវមែនទែនហើយវាក៏ជាចំណុចមួយរៀនសូត្របន្ថែមបើសិនជាបងប្អូនឯងគាត់ចង់ខ្លាចជាមគ្គទេសអីកន្លែងហ្នឹងគឺគួរតែ take note ទុកចា៎វាជាចំណុចសំខាន់ណាពួកឯងវាជា credit យើងផងហើយវាជាមុខបកប្រទេសយើងផងហ្នឹងហើយពួកទាំងអស់នេះខ្ញុំគិតថាវាអត់មានបរិញ្ញាក្នុងសាលារៀនទេមែនអត់មានទេហ្នឹងហើយនិយាយទាំងអស់នេះនិយាយចេញបើសិនស៊ីនមកស៊ីនមកហ្នឹងហើយ